ចូលប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រូខេអេចអភិសរញោមទាំងហើយបាទសម្លេងនៅអត្តវត្តដ៏ស្រង់ខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់តើអត្តវត្តទី1អំពើល្អមិនវង្វេងម្ចាស់លោកដួងឆាយជួយគេច្រើនចាំមិនអស់បងប្រុសម្នាក់នេះបានថតវីដេអូមកផ្ញើបើកមើលស្រាប់តែឃើញ បាទឃើញអ្នកណាគេទៅបាទប្រិមត្តបានស្គាល់ហើយអតីតអុកញ៉ាឌួងឆាយបាទឃើញថាឥឡូវនេះនោះនៅសុកដំរមនីបាទជួបជុំប៉ាម៉ាក់ជាពិសេសនោះជាមួយនឹងអនាគតភរិយារបស់ស្អាតបាទឥឡូវនេះឃើញថាយុវជនម្នាក់បានបង្ហោះសារថ្លែងម្នាក់អគុណយ៉ាងច្រើនទៅដល់លោកឌួងឆាយដែលបានជួយប្អូនប្រុសកន្លងមកបាទតើជួយអីទៅទៀតយើងមកតាមដានលំអិតបន្ថែម អត្តវត្តីពីក្រោយរោងការីកូនខ្លាំងពេលល្បីភ្លេចកំណើតពេលនេះធឿនធេរាបានចេញមកបកស្រាយឲ្យដឹងការបាត់ហើយបាទតើបកស្រាយបែបណាបាទប្រិមិត្តបានដឹងហើយនៅលើបណ្ដាញសង្គមក៏មានការចាប់អារម្មណ៍ទៅលើកីឡាករល្បីឈ្មោះបាទទៅតែឈ្នះខ្សែក្រវ៉ាត់ពីប្រទេសថៃកាលពីពេលថ្មីៗនេះគឺកីឡាករធឿនធេរាបាទស្រាប់តែលើកឮថាបានតាក់ទងជាមួយនឹងនារីកូនកាត់ថៃបាទស្រស់ស្អាតម្នាក់ ហើយត្រូវបានភរិយានោះបង្ហោះសារថាមិនរវល់នឹងប្រពន្ធកូនអីជាដើមឥឡូវនេះឃើញថាកីឡាករធានធេរាចាញ់មកបកស្រាយហើយបើចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្តបទទាំងពីរនេះដូចតទៅអំពើល្អមិនវង្វេងម្ចាស់លោកឌួងឆាយជួយគេច្រើនចាំមិនអស់អូនប្រុសម្នាក់នេះបានថតវីដេអូមកបើកមើលស្រាប់តែឃើញរឿងនេះលោកឌួងឆាយត្រូវបានគេស្គាល់ថាជាបុគ្គលមួយរូបដែលសកម្មទៅនឹងការងារមនុស្សធម៌ ដែលលោកតែងតែជួយអ្នកដទៃតាមយកការបង្ហោះសារដាស់តឿនជូនដំណឹងការផ្តល់ការងារជាពិសេសការជួយថវិកាដល់អ្នកខ្វះខាតអ្នកដែលមានប្រវត្តិតស៊ូជាដើមការជួយជាច្រើនកន្លងមកលោកចាំមិនអស់នោះទេតែអំពើល្អមិនវង្វេងម្ចាស់ដោយនៅថ្ងៃទី 25 ខែមករាឆ្នាំ2022នេះលោកឌួងឆាយបានទទួលនៅវីដេអូអរគុណពីប្អូនប្រុសម្នាក់រួមទាំងបាតាក្រោយលោកបានបដិសេធមិនជួបដោយផ្ទាល់ដើម្បីកុំឲ្យពួកគាត់ពិបាកនោះ បង្ហោះជាប់ជាមួយនឹងស្គ្រីនសតឆាតជាអសវីដេអូដែលបានផ្ញើមកឲ្យខ្លួននោះលោកឌួងឆាយបានរៀបរាប់ថាអំពើល្អមិនវង្វេងម្ចាស់ទេខ្ញុំពិតជារំភើបនិងសប្បាយចិត្តពេលបានឃើញវីដេអូប្អូនប្រុសគាត់ព្យាយាមមកជួបខ្ញុំជាមួយនឹងម្ដាយដើម្បីថ្លែងអំណរគុណខ្ញុំប៉ុន្តែខ្ញុំមិនឲ្យគាត់ពិបាកមកហើយគាត់នៅមិនសុខចិត្តបានទៅផ្ដិតរូបថតខ្ញុំជាមួយម្ដាយគាត់បានថតវីដេអូផ្ញើមកឲ្យខ្ញុំទៀតការជួយចេញពីចិត្
ខ្ញុំសូមជូនពរដល់ប្អូនប្រុសទាំងអស់គ្នាជាសេចក្ដីសុខរបស់ខ្ញុំអរគុណប្អូនប្រុសដែលបានឆាតមកជូនពរបងរំលឹកបងជារឿយៗបងសាងអំពើល្អជួយទុកធរៈពុំមានបងប្អូនជាច្រើនបងមិនបានចងចាំអស់នោះទេតែបងជឿថាសាងល្អបានល្អដូចឆៃ ក្រោយមកលោកក៏បានបង្ហោះវីដេអូដែលប្អូនប្រុសខាងលើផ្ញើលីងមកដោយប្រើខាប់ឆិនដដែលបាទប្រិមិត្តទីគឺតេតើនឹងអំពើល្អមិនសាបសូន្យបាទអំពើល្អមិនវង្វេងម្ចាស់គិតថាថ្មីថ្មីនេះមានយុវជនម្នាក់ព្រមទាំងម្ដាយរបស់ខ្លួនបានបង្ហោះវីដេអូបាទថ្លែងអំណរគុណដល់លោកលោកឆៃដែលបានជួយម្ដាយរបស់ខ្លួនបាទជួយថវិកាសម្រាប់ព្យាបាលណាបាទប៉ិតជាទឹកចិត្តល្អប្រពៃ អគុណប្រិមត្តសូមបញ្ចប់នៅអត្តបទថ្ងៃនេះហើយយើងមកតាមដានទៅអត្តបទមួយទៀតក្រោយរោងការរីកលខ្លាំងពេលល្បីផ្លេចកំណើតពេលនេះធឿនធារាចេញមកបកស្រាយឲ្យដឹងការបាត់ហើយកីឡាករធឿនធារាក្រោយពីបានខ្លាយជាម្ចាស់ខ្សែក្វាត់ថៃហ្វៃស្រាប់តែថ្មីនេះលេចឮដំណឹងថាលោកមានស្រីផ្លេចប្រពន្ធកូនក៏ទទួលការរីកលយ៉ាងខ្លាំងតែយ៉ាងណានៅពេលនេះតែពេលនេះលោកក៏បានចេញមកបញ្ជាក់ការបាត់ឲ្យដឹងផងដែរ ប្រមាណថ្ងៃមុននេះមានស្ត្រីម្នាក់អាងថាជាភរិយាស្របច្បាប់របស់កីឡាករធឿនធារ៉ាបានចេញមកលើកឡើងថាមានស្ត្រីម្នាក់កំពុងតែលួចតាក់ទងប្តីរបស់ខ្លួនហើយនាំគ្នាទៅចាក់សាក់នៅខេត្តសៀមរាបថែមទៀតផងខ្លួនឡើងទឹកមុខឲ្យទៀតហើយអ្នកយកគេចេញមុខទាំងដែរមិនទាន់ឡើងគ្នាជាមួយនឹងខ្ញុំសូម្បីតែកូនឈើក៏អ្នកឯងមិនខ្វល់មិនមកមើលកូន បន្ទាប់ពីបានឃើញការលើកឡើងបែបនេះធ្វើឲ្យអ្នកលេងបណ្ដាញសង្គមជាច្រើនបានចូលទៅបញ្ចេញមតិនិងសោកស្ដាយចំពោះរឿងនេះហើយថែមទាំងរិះគន់ទៅលើកីឡាករធឿនធារ៉ាថាជាមនុស្សភ្លេចកំណើតបានល្បីបន្តិចភ្លេចប្រពន្ធកូនក្រោយត្រមនឹងការលើកឡើងបែបនេះមិនបានធឿនធារ៉ាក៏បានចេញមកបកស្រាយព្រមទាំងសំទោសទៅកាន់អ្នកគ្រប់គ្រងផងដែរថាខ្ញុំសំទោសដល់ពុកម៉ែបងប្អូន
រឿងរបស់ខ្ញុំគឺជារឿងផ្ទាល់ខ្លួនរបស់ខ្ញុំទេហើយចង្គៀងផ្ទះអ្នកណាភ្លឺផ្ទះអ្នកនោះខ្ញុំនឹងប្រពន្ធរបស់ខ្ញុំគឺរស់នៅមិនចោះសម្រងនឹងគ្នាហើយពួកខ្ញុំតាំងពីអ្នកបានឡាញលក្ខណៈស្របច្បាប់ត្រឹមត្រូវអស់ហើយសូមបងប្អូនភេកមួយចំនួនបើមិនដឹងរឿងច្បាស់មេត្តាកុំចង់បានឡាចសែចេះតែយករឿងផ្ទាល់ខ្លួនរបស់ខ្ញុំទៅធ្វើអញ្ចឹងមេត្តាទៅមិនថាខ្ញុំល្បីខ្ញុំភ្លេចកំណើត
đăng bàn đăng cho mình chẳng để dây trang tế bằng phôn bà phải bật này kể tệ tường nâng cây là có thuyền thể ra các bị biên ca chào tập căn lực là ơn thà phịch bật phần côn đời xa tại khu luôn là bầy bình tích bằng tôi chứ ná bà mình sẽ sát mình sẽ này bà sắp tại thuyền thể ra bàn lực là hết bàn lực hết phòl hỏi thà đời xa tại rụt nâng mình cho xung rong nâng này chân kiến tệ nạn lưu tệ nạn nông rương cổ xa quát mình tại quạt tê bàn đăng hay nà mối quát cổ bàn lành lạc ní chếp lời cá tạm chế bạc tại hai ạ con bây mệt tâm rạp cả tạm đàn nơi ạ tập bạc khai thực bệnh nê căn channel pro kx officer nhu tiết hai bà xâm lệ nơi ạ tập bạc đỏ sẵn bà khai chùm đồn bấy một tùm đẹp chôn đào bây mệt nạ sạp đà ạ tập bạc tì mối ạ sâu nà mà nè tập bạc dụ bây chân nắm nên mà nè tiết ạ dụ đọng bụi khai lệp cả lệp một chút cho tự khẩn bố máy phê lăng xe lệnh múc dọc từ bếp liền phê liền ôi mà chẳng tự vinh hát ấy bàn chỉ thuê bà hai dạng đi và bây mất đi kì tệ tường những rương ra cả làng tên lờ bà mùi bro bà tôi mang tên đôi à dụ bây chân năm mà nẹ bà lệp cả ấy mẹ tiết bà tơ tài đọc mùi khai nụ tê bà lệp một chút và ô xe rêu mang tên bà tiết tiết dân mà tạm đàn mớ thà ta ở lục rù bếp bà chui xung cụ bàn đà rì tế ạ tập bà tì bì nực bếp cho rò hốt đò dùng lụ lì hà ọ mình tuấn ọ rù tế một mươi cho cài xâm nọp nơi chì liệt vịt bái tật một nhà tiết bệnh bật nì kì tệ tường nâng nạ mình mà nẹ kênh thà quạt bàn sạch lành sạch cho cài mạng tén đòi nạ mình bà cứ thà bà lì gò mình tuấn ọ có nơi tài một mơ cho cài xâm nọp chết bà nực nế nè bà này hai chị tập chật nẹ sẵn lành chứ kè nẹ chân châm sát bà tập dụng bà đi tiết dương mà tạm đàn lùm ạch bình thêm ạch bà tì bấy rời máu bài hơi linh sao má bằng hoa rụt thọt tăng bì bì bòn đập rằm tí thiệp nâng bì bòn mà phê bấy khơn thà cờ mộng sẽ đốt khả nạ ả dụ tiêu tài bà tài bà bàn tới bà bà mệt bàn sẵn hơi đà ra chùm riêng vầy khám mình bà linh sao má tay tạ bà bà lòng được vội khít khám bộ điên ô bà lần này khuyên ta bình cờ mộng sẽ đột bạch tới hai bà chẳng phải mất dường mà tạm tàn lùm ít nơi ạch tập bạch tầng bày này đổi tỏ tới mà nẹ tớp ở dụ bầy chân năm đang mà nẹ tiết ở dụ đọc mùi khai lệp cá lệp một chút chốt nông bố máy phê lăng xe lệch mốc dột tới mình tì bếp liền phim các bị ngay tì buôn mẹ kera chân năm bì bòn mà phì bấy cờ lòng tầng này phần này thọt cho lọc dị bà chùm ngư bà bòn đùm lê hà đây mình tì bếp chì vạ ra mắn tì bàm bí mình tì bê cùng thẹp bộ phà tì bây khát xìm riêng bán thuê ca cho lọc chập vô cả chân bì bàm bông hà nâng một chút chân bì cổ bé lưu cổ má bì ru cả đường này tì mũi cổ má ra bên ở dự bày chân năm một bì sọc xuyên bán khát tăng trái bán chôn một xùm ra nơi ạ kia xong cổ bàn toàn tì bì đau xa tài liệp cả chỗ nông bàm bông rùm lê dạ hà để giá bê bày khai một hai đau xa tài ở bộng mặt đài rồi bác cổ má ra rụt ni bùng biên lệch tập hiếp thuê đầm ná tức thuê ai quát miền ca dựng dài nông ca một từ tú cạp chế bà đây là trong phố cả đời này tì bí cơ cục mà ra miền ả dụ đọc mùi khai một bì sọc bộ khát xìm riêng bán chô xùm ra nơi ở kia xung cụ bần toàn tì mùi đòi xa tại bán lệ một chút chốt nông phố là dạ bế đập bì màu cô ở đồng phòng đại thá rốt cạp chế bà tiền ơn đầy mình tì bê cơn thẹp bộ pha cứ mình cạch lại ngủ lối xâm rạp bình ưu tiền ơn đòi khám yến ca rửa ơn bà bây mất này kì tệ tương nâng cả rời này cục mà ra bì rụ bà sạp tài lệp cả lệp một chút bà cô ảo nhờ nhớt mạnh tên đâu chứ này hơi miệt đà bạch đà bà bà nạp chứ bà cô tài bà rộng bà chặt cơ bùa bà con cầm ảo căn là bọt này là bọt nô dịp xe hãy gọp khí ấy nâng tạm một số nâng bà lệp dự tập bạch à con bây mất rồi bà chọp nơi ạ tập bạch này hay giờ mà tạm đà nơi ạ tập bạch mùi tiết thật bếch ra hốt dùng lụ lì hà ở mình toán ô rô tê một mơ chạy xong nọp chất nơi chạy điện vịt bái tật một nhà tiết mạch bình nít nạ lụ lì hà tạm rô tê mưu rút bàn phơi ai mà hạ chôn được nông bàn đàn chẳng cúng
ជាពិសេសអ្នកស្រឡាញ់សត្វចិញ្ចឹមបាននាំគ្នាសម្ដែងក្តីអាណិតអាសូរនិងរួមជួយចាត់ក្រោយស្ត្រីរូបនេះអង្គុយយំអង្អែស្ដាយសត្វឆ្កែជាទីស្រឡាញ់របស់ខ្លួនដែលបំរុងឲ្យទៅម្ចាស់ថ្មីព្រោះមូលហេតុផ្ទាល់ខ្លួនចំពោះរឿងរ៉ាវនេះតាមរយៈ ពីបាក់មើលថែម្យ៉ាងគាត់ថាគាត់ឆ្នាំទុនចាយគឺមិនឲ្យគាត់ចិញ្ចឹមហើយក៏សម្រេចចិត្តឲ្យទៅគេទាំងអាឡ័យតាមប្រភពខាងលើបានបន្តឲ្យដឹងទៀតថាជារៀងរាល់ថ្ងៃស្ត្រីខាងលើតែងតែរញរទេះលក់លីហាលហើយដាក់ឆ្កែនៅក្រោមជាមួយដោយក្តីស្រឡាញ់ចិញ្ចឹមមើលថែដូចកូនទៅណាមកណាទៅតាមជាមួយជាចុងក្រោយស្ត្រីខាងលើបានសម្រេចចិត្តឲ្យឆ្កែជាទីស្រឡាញ់របស់ខ្លួនទៅកាន់ម្ចាស់ភេកដែលនៅចិត្តផ
ពេលដែលគាត់បានលុះលីហាលម្ដងម្ដងដោយរូបភាពនោះបានដកជាប់ចិត្ត អ្នកដែលមានបេះដូងស្រឡាញ់សត្វទាំងអស់បាទប្រិមិត្តនេះគឺតើតើនឹងករណីស្ត្រីម្នាក់បាទស្រឡាញ់សត្វឆ្កែណាបាទដោយសារតែប្តីអត់ឲ្យចិញ្ចឹមត្រូវកាយផ្ទះអីចឹងដើមបាទចឹងដឹងហើយថាឆ្កែវារពើចឹងអរគុណប្រិមិត្តសូមបញ្ជាក់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតស្រីខ្មៅប្រែជាស្រីសលិនសោម៉ាបង្ហោះរូបថតឆ្នាំ2017ធៀបនឹងឆ្នាំ2028ឃើញថាក្រុមមុំស្ដោកឆ្នាំនេះ មានអាយុដល់ទៅនិយាយដល់លិនសោម៉ាប្រិមិត្តមួយច្បាស់ជាអ្នកឃើញភ្លាមថារូបមៀងថារូបនាងជាម្ចាស់ពានៅក្នុងកម្មវិធីប្រឡងចម្រៀងផ្កាយរះក្នុងសួនរបស់ស្ថានីយ៍ទប់របស់ស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ11ដោយពេលនោះនាងទទួលបានចៃលេខភ័យលេខ1ជាមួយនឹងទឹកប្រាក់ចំនួន8លានរៀលនៅពេលនេះលិនសោម៉ាស្ថិតនៅក្នុងវ័យកុមារភាពនៅឡើយជាមួយនឹងរូបភាពឡើងតូចច្រឡឹងសម្លេងផ្អែមធ្ងន់ពីរោះរណ្ដំ ធ្វើឲ្យគ្រប់គ្នាដែលស្ដាប់សម្លេងនាងណាំគ្នាលន់មាត់ទៅស្ដាប់ពីសមត្ថភាពដ៏អស្ចារ្យកម្រមួយនេះផងដែរស្ថិតនៅក្នុងវ័យជំទង់អាយុ16ឆ្នាំលិនសោម៉ាក៏បានបង្ហាញវត្តមាននៅក្នុងកម្មវិធីចម្រៀងលំដាប់ពិភពលោកកម្ពុជា Idol រដូវកាលទី3ក្នុងឆ្នាំ2017ដោយនៅវគ្គយ៉ាត់អូឌីសិនបានលើកបទចម្រៀងមេឃកំពុងភ្លៀងហើយយកមកធ្វើការបកស្រាយធ្វើឲ្យគណៈកម្មការទទួលបានបន្ទាច់ពីមាត់ជាសមត្ថភាពលិនសោម៉
ក្រុមហ៊ុនដែលសមាបានចូលរួមប្រឡងនៅក្នុងកម្មវិធីដឹកម៉ាស់ស៊ីងកើកម្ពុជារដូវកាលទី1ហើយជាលទ្ធផលទូបានត្រឹមថប់ធូក៏សម្លេងក្រអួនក្រអៅរបស់នាងនៅតែដកជាប់ក្នុងក្រអៅបេះដូងអ្នកគ្រប់គ្រងដដែលដែលថ្មីថ្មីនេះស្របពេលដែលកម្មវិធីប្រឡងចម្រៀងលំដាប់ពិភពលោកដែលវ៉យកម្ពុជារដូវកាលទី3ប្រកាសចាត់ចាប់ផ្ដើមហើយនោះតាមរយៈការបង្ហោះសារមកដល់ឆាប់ឆាប់នេះ តាមយ៉ាងនេះអ្នកគ្រប់គ្រងបានចូលខមមិនព្រះថា2020មានគ្រូ2021មានប្តី3ខ្មៅប្រាជាស្រីសពេញក្រមុំបាត់2017អាយុ16ឆ្នាំ2021អាយុ22ឆ្នាំ2021អាយុ22ឆ្នាំចំពោះខមមិនដែលខ្លួនមានប្តីនោះសៅម៉ាតបវិញថា នៅក្រុមមុំហាមិច្ឆាគេមានប្តីអញ្ចឹងបាទប្រិមិត្តនេះគឺតាក់ទងនឹងតារាចម្រៀងស្រីវ័យក្មេងលិនសាវម៉ាឃើញថាកន្លងមកបានប្រឡងប្រជែងដែរហើយខ្លះក៏បានជាប់ជ័យលេខ2ខ្លះក៏អត់បានប្រឡងបាទឥឡូវនេះគឺថាមានបំណងចង់ប្រឡងដឹកវ៉យកម្ពុជារដូវកាលទី3អរគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្ថបទខ្លីទាំងបីនេះ